ចាសូមគ្រប់ប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីអ្នកលក់លេមួយថ្ងៃបាន$10,000គំរាមចេះលុយប្តឹងអ្នករិះគន់ខ្លួនថតរឿងទុំទាវទៅតុលាការចាក្រោយមានការរិះគន់កាន់តែខ្លាំងឡើងនៅលើបណ្ដាញសង្គម Facebook ចំពោះការសម្ដែងរឿងទុំទាវ2021ចាដែលធ្លាប់អួតរឿងលក់លេមួយថ្ងៃបាន$10,000និងជាតួសម្ដែងក្នុងរឿងនេះផ្ទាល់បានប្រមានប្តឹងអ្នករិះគន់ខ្លួនទៅកាន់តុលាការដោយជះលុយជួលមេធាវីជួលដំណើរការក្តីចាក្នុងចំណោមអ្នករិះគន់ដែលនឹងត្រូវប្រឈមមុខប្រឈរការប្តឹងមានព្រះសង្ឃមួយអង្គព្រះនាមក្នុង Facebook បានសង្កេតដូចគេថាស្នើសុំគណនេយ្យនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងធម្មតានិងសាសនាមានវិធានការផ្លូវច្បាប់ចំពោះក្រុមសម្ដែងដែលបានបង្ហោះវីដេអូក្នុងរូបភាពនេះដែលមានចេតនាក្នុងការបំផ្លាញព្រះពុទ្ធសាសនាក្រុមនេះអាចជាក្រុមស៊ីឈ្នួលក្រុមណាដើម្បីបំផ្លាញព្រះពុទ្ធសាសនាដែលជាសាសនារបស់ជាតិខ្មែរក៏ថាបានបើបងប្អូនស្រឡាញ់ជាតិនិងសាសនារបស់ខ្លួននាំគ្នាយុទ្ធនាការចាប់ភេកបែបនឹងចោលទៅចាយ៉ាងណាមិញក្រោយបង្ហោះវីដេអូមិនបានប៉ុន្មានផងម្ចាស់បានលើកឡើងថារឿងទុំទាវ2021បែបប្លែកប្រសិនជាមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសព្រោះវាគ្រាន់តែជាការសម្ដែងឲ្យបងប្អូនសើចអ្វីដែលសំខាន់សម្រាប់អ្នកយកវីដេអូរឿងនេះចម្លងយកទៅកាត់តនិយាយស្ដីចាមានកប់មាត់អញ្ចឹងលុបផងរិះគន់ក្រោយខមមិនមិនបានតែកំជេរហើយចម្លងដោយគ្មានការអនុញ្ញាតចូលរិះគន់ដើម្បីស្ថាបនាអ្នកមានเพจចាសុំស្រែកអ្នកមានផ្សេងថតលើសនឹងផលមិនចាសុំស្រែកមិនបៀតបៀនគេដែរទៅចាម្ចាស់ដតីបានលុបវីដេអូនេះចោលរួចបានសរសេរសំទោសជាសាធារណៈរឿងទុំទាវ2021អរគុណសម្រាប់មតិរិះគន់ដើម្បីស្ថាបនាហើយក៏សំទោសរាល់កំហុសខុសឆ្គងរបស់ក្រុមសម្ដែងពួកខ្ញុំដោយសារតែពួកខ្ញុំមិនបានដឹងអញ្ចឹងវីដេអូនឹងគឺខ្ញុំបានលុបរួចហើយសម្រាប់អ្នកដែលចម្លងយកទៅផុសនិយាយជេរជាសាធារណៈទុកពេលឲ្យ24ម៉ោងសម្រាប់លុបចោលបើមិនលុបនៅតែបន្តបង្ខូចកេរ្តិ៍ឈ្មោះខ្ញុំក្នុងសាធារណៈគឺមេធាវីនឹងចាប់ចែងទៅតាមផ្លូវច្បាប់ព្រោះក្រុមសម្ដែងពួកខ្ញុំបានដឹងនៅកំហុសឆ្គងហើយក៏លុបចោលភ្លាមដែរតែបើនៅតែមានអចេតនាយកទៅកាត់តបង្ហោះទៀតត្រៀមខ្លួនប្រឈមនឹងមុខច្បាប់ទៅចម្លងកាត់តបង្ហោះជាសាធារណៈដោយគ្មានការអនុញ្ញាតពីម្ចាស់ដើមធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះនិងកិត្តិយសរក្សាសិទ្ធិដោយក្រុមសម្ដែងផ្ទាល់ដោយក្តីគោរពពីតេងដាណាចាបើមិនលុបទេគឺរឿងធំហើយចាបងប្អូនព័ត៌មានប្រចាំថ្ងៃគឺមានតែប៉ុណ្្នឹងទេចាសូមអរគុណសូមគោរពលា